គេនេះជូតណានៅ color នៅស្អាតរបស់គេហើយសបណាមុខក្រោយរបស់គេមើលទៅនេះ IOC ហើយមើលកាឡារបស់គេក្រាស់ក្រាស់ស្អាតណា អូអញ្ចឹងមិនទាន់ដល់20000គីឡូទេអញ្ចឹងបង បាទ អានេះអត់ទាន់ធ្វើដែរបងណានេះ អូអានេះកក់បួអត់ទាន់ទេព្រោះអានេះកាត់បងបានល្ងាចពេក ងាយពេកបងណា បាទអានេះនៅដីសមុទ្រតែខ្ចៅខ្ចងសបករបស់គេស៊ីនស៊ីនមុខក្រោយស្អាតណា តែមើលកន្លែងប៉ះប៉ះកន្លែងណាមកមើលទៅ ហើយបើកន្លែងប៉ះប៉ះចង់បាត់តពូនេះហើយអាវក្រោយតែតែទឹកណាំស៊ីនទាំងអស់អត់មានធ្លាប់ធ្លាប់ណាំបៀកធ្លាប់បាញ់ធ្លាប់អីទេបាទនេះស្នាមតិចដល់តែចូលយកមកមិនជាប់ណាំបៀកជាប់អីណា បាទបាទ បាទនេះហើយខ្ចៅខ្ចងគេក៏ប្រឡាក់ដីសមុទ្រតែខ្ចៅខ្ចងគេស្អាតលាងសាំងតពូបាន អានេះសបក បាទសបក IOC របស់គេស៊ីនស៊ីនមុខក្រោយហើយនៅក្រាស់ស្អាតណា តន់អស់សបកមក បាទបាទនេះហើយសាច់បាតសាច់អីរបស់គេណាអត់មានសឹកមានអីទេព្រោះរសារម្ចាស់នេះអត់តែមួយគ្រឿងជ័រឡើងនេះបាទណា អូនេះនេះនេះគ្រឿងជ័រ បាទហើយទឹកថ្នាំនេះស្គុតទាំងលើទាំងក្រោមមកអត់អត់មានសល់ឯណាទេតែដៃប្រាំងកុយដៃអីវាសឹកតិចព្រោះថាម៉ូតូយើងតន់រៀបចំតែអត់មានស្នាមទួយនេះទេណា បងនេះបើយើងសឹកស្នាមណា ព្រោះសឹកធម្មតាទេណាបាទអានេះយើងឲ្យមើលពេលមុនយើងធ្វើកុំឲ្យថាអាងយើងទិញដូរទេថាថ្មីថាដូរអញ្ចឹងឲ្យមើលវិញអញ្ចឹងដែរ ហើយមើលកុងទ័រសិនមើលបងចង់ដល់កុងទ័រហើយ បាទណា បាច់លិចគេធ្វើហើយមើលកុងទ័រហ្មងកុងទ័រ នេះកុងទ័រនេះ អានេះមានស៊ីននេះក៏មិនបងកុងទ័រ នេះបើអាហ្នឹងមិនដឹងថាម៉េចទេនៅធ្វើគេមកអញ្ចឹងយើងថាអញ្ចឹងទៅ ទិញមក ម៉ូតូនេះគាត់ទិញមកទឹកដែរតែគាត់ទិញបានស្អាតចៅស៊ីន បាទបាទតែឥឡូវយើងមើលក្រុមនេះមើល បាទក្រុមបាទអីរបស់គេយើងអត់កក់វាដីវាអីតិចធម្មតាដែរតែវាគាត់ជួតមកចេញខ្វៅក្របដែរវាប្រឡាក់ដល់នេះទេ បាទប្រឡាក់តែដីនេះ បាទណាហើយប្លុកសិនប្លុកអីរបស់គេនៅសូស្ពុះមកនេះ អូនៅហ្វឺនអីទៀត បាទណាវានៅព្រឿងព្រឿងតិចតិច បាទ អូវា020មកដល់ឥឡូវ25ហើយ5ឆ្នាំរបស់វាហើយ បាទ បាទណាកតេអត់មានធ្លាប់បាញ់ទេកតេអត់ស៊ីនហើយ AI យើងមិនដឹងថាម៉េចទេតែយើងមើលទៅដូចមានដើមទុះដានដូចថាវាលបោអីទេព្រោះគាត់អត់ អត់ បាទអត់តែខ្ញុំថាកតេអស្អាតអូ AI ស្អាតអត់មានស្នាមបាញ់ស្នាមអីទេ ហើយមើលនេះមើលប្លុកនេះ បាទប្លុកនេះណាខ្ចៅរបស់គេណាជួតណានៅ color នៅស្អាតរបស់គេហើយសបោណាមុខក្រោយរបស់គេមើលទៅណា IOC ហើយមើលកាឡារបស់គេក្រាស់ក្រាស់ស្អាតណា អូអញ្ចឹងមិនទាន់ដល់20000គីឡូទេអញ្ចឹងបង បាទបាទ អស់បកមកគ្រាប់ផង ហើយស្លាក់លេងណាអត់មានបែកមានបាក់អីទេគ្រាន់តែវាស្នាមតិចតិចនេះ បាទស្នាម បាទណា តិចតែកង់ក្រោយដោះហើយដោះដូរ បាទ តែយ៉ាងដូរអីបងតែមើល អូភេទបាទនេះវាប៉ុណ្ណឹងវាតែមកដោះដូរបែកប្រាំងយើងទទួលយកបាន បាទ តែគេដោះយើងមើលប្រភេទគេដោះគឺដោះស្អាត មើលមើល គេអ្នកប្រើស្អាតបាទនេះអត់មានខ្ចៅរិចខ្ចៅអីគ្រាន់ថាវាស្នាមសោតិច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  បាទខ្មៅខ្មៅ បាទណាដោះ តែ ស្អាត កសម្ាំងមើលទៅអានេះគឺសបាញ់ម្ដងឯងក៏ កោសម្ាំងអានេះខ្ញុំថាប្រភេទកោសេនអត់មានបាញ់មានអីទេ បាទ បាទណាកោកោគេអត់មានស្នាមមានអីទេក៏ជាស្អាតដែរពួកគេហ្នឹង បាទអូ ហើយស្ទះសម្ាំងស្ទះអីណាអត់មានលបោមាននេះទេលបោដល់ស្គុតទេណាបោដល់ស្អាតចាស់ណា លងព្រិល បាទណាហើយជើងឈ្នន់ជើងអីឈ្នន់បតរបស់គេមើលទៅគាត់ថាវាសឹកសឹកដែរអត់មានដែរបាញ់ដែរធ្វើទេគាត់ទិញបានស្អាតអញ្ចឹង បាទ បាទហើយទឹកថ្នាំទឹកអីសាច់តែមរបស់គេស៊ីនស៊ីនគាត់ថាវាស្នាមតិចតិចនេះ អូនេះស្នាម បាទណា នេះនេះស្នាម ហើយបាតអីអីរបស់គេមើលណាបាទស្អាតអីយ៉ាហើយនេះឆ្កោះបន្តិចនេះ អូនេះ បាទ នេះតិច ឆ្កោះ ទៀត បន្តិច នេះតិចទៀត តែឆ្កោះយើងមើលជាក់ស្ដែងអត់មានស្នាមប៊ីស្នាមអីបាទហ្នឹងបាញ់ច្រើននឹងប៊ីបើដូរបើកូន អីបង ហើយសាច់ចង្គៀងសាច់អីណាខ្ញុំហ៊ាននិយាយថាចង្គៀងស៊ីនអត់មានស្នាមគោះស្នាមអីទេសាច់ចានសាច់អីអត់មានដាមជួតដាមចូលទឹកស្នាមអីទេ មើលមើលមើលក្រុមកែព្រៃមើលបងមិនដែរមើលមើល នេះក្រុមកែរបស់គេណាវានៅដីតែតែមរបស់គេតែជាប់ជួតសាច់ជ័ររបស់គេណា នឹងខ្មៅ ស្អាតណាស់បាទណា អូ ស្អាតណាស់សាច់ជ័រសាច់អីរបស់គេយើងអត់ទាន់រៀបចំយើងឃើញប៉ុណ្ណឹងគាត់ថាវាជាប់ដីហុយហុយតែវាអត់មានបែកមានបាក់មានដាក់របស់រឿងអីទៅស្នាមទុកអីទេ ចាចានេះយកមកយើងទឹកថ្នាំដល់ពេល2ថ្ងៃទៀតជួសតិចតួចអីក៏ទុកទាំងស៊ីនអញ្ចឹងមក បើទឹកថ្នាំប្រហែលជាបន្តហើយតែគាត់ថាយើងលាងសាងស្បូលាងអីបាតឲ្យអស់ដីបន្តិច បាទបាទ បាទបាទ អរគុណច្រើនអរគុណ បាទអរគុណច្រើនហ្មង